ម៉ែម៉ែខ្ញុំពិតជានឹកម៉ែខ្លាំងណាស់។ មិនអីទេកូន ចាំ10ឆ្នាំក្រោយម៉ែមកលេងទៀតណា ម៉ែទៅសិនណា។ យើនាង នាងឯងនៅអាឡោះអាឡៃតទេតធាត់ម៉ែនាងឯងដល់ណាទៀត? ម៉ែនាង ចុំស្អីហ្នឹង? ម៉ែឲ្យនាងឯងមកលាងចាន នាងឯងមកដេកសម្ដាលហ្នឹងហ៎។ អឺអាណាស៊ីអានោះលៀងហើយ។ តែទៅលាងចានជាមួយយាយលឿងពីកបុកពងកពើឯងទៅលាងចានមកនាងឯងលឿងទៅ វារស៊ីអញលៀង ទៅស្រួលទៅ បើអញប្រើឲ្យនេះនៅនឹងទៀតទៅ លឿនទៅទៅ។ កូនវាអត់ជួយធ្វើជួយអី ក៏ទៅហុំ TikTok មួយម៉ែវាប្រើទៅអញហ្មង មិនអាចទេ។ ណែមី AI ម៉ែថាចេះឲ្យនឹងឯងកាប់អូសហើយទៅឌូបាយយើងស៊ីផង។ មានដៃអត់ចេះដួសខ្លួនឯងទេ។ ហើយនឹងឯងនិយាយចឹងចាំមើល យើងទៅប្រាប់ម៉ែយើងឲ្យមកលះនឹងឯងម្ដង។ ម៉ែម៉ែទៅណាបាត់ហើយ? អាណាទៅដឹង? អូទៅស្មុតអីគេ? ស្មុតអីគេហ្នឹង? ហៅអានមក។ វានិយាយថាអញលាក់ពួនហើយម៉ែ ពីនៅនេះម៉ែ។ ពីទំហែងងាប់អញលើទៅឆ្ងាយទៅទេ ខ្ញុំចង់ខ្លាចជាមួយយើង វាជាល្អខ្លាំងណាស់។ អូយវាយប៉ុណ្ណឹងបានហើយ ប្រយ័ត្នតែវាស្លាប់ទេ មានអាណាដាំបាយយើងស៊ី។ អញមកតមឡើងផង វាយប៉ុណ្ណឹងចុះទំ10ឆ្នាំទៀតអញមិនទៅហ៎ លោកម៉ែ10ឆ្នាំមកម្ដងអាចទេ? មើលម៉ែ ខ្ញុំផ្ទះវាឯណានេះម្ដងមើលហ៎ អ្នកណាគេហ្នឹង? អូយផ្កាល្អណាស់ ស្រួយទឹកក្រងហើយឡើងខៀវឡើងស្រស់បំព្រងត្មងណា ដល់ហែងអើយ នៅផ្ទះអត់ទេហ្នឹង? អូយពីណាគេហៅអីគេហ្នឹងទៅមើលមិនចេះ។ អូអ្នកស៊ីតា ហ្នឹងហើយ ដល់ហែងខ្ញុំហ្នឹងណា។ អ្នកស៊ីចូលមកសិនមក អ្នកឯងមានការអីហ្នឹងមក អ្នកអើយចូលសិនមក និយាយគ្នាខាងក្នុងហ្នឹងអ្នក។ ចាអ្នកអើយអង្គុយលេងសិនមក អ្នកមានការអីនិយាយមកអ្នកអើយ។ ខ្ញុំមកហ្នឹង ខ្ញុំចង់មកផ្ញើកូនទៅចំហែងឯង ឲ្យចំហែងមើល ព្រោះសារខ្ញុំហ្នឹងទៅស្រុកគីយ៉ាងយូរយូរខែមកម្ដងអញ្ចឹងឯង។ មានអីអ្នកស៊ីផ្ញើកូននៅជាមួយខ្ញុំបានតា ប៉ុន្តែអ្នកស៊ីត្រូវផ្ញើលុយឲ្យខ្ញុំរាល់ខែផងណាអ្នកស៊ី។ ម៉ែខ្ញុំដូចមាននិស័យនៅមួយគាត់ដល់ហើយ។ ល្អហើយកូននេះ អត់អីទេ អញ្ចឹងខ្ញុំសុំតែសិនណា។ ចានេះ ហើយអ្នកឯងបាច់ភ័យរឿងលុយទេ ចាំខ្ញុំផ្ញើរាល់ខែ។ ចាចាចានេះ ចាអ្នកចា ហើយអ្នកយើង ចាអរគុណ ជំរាបលា។ ចាចា ម៉ែម៉ែខ្ញុំពិតជានឹកម៉ែខ្លាំងណាស់ ម៉ែកុំភ្លេចមកលេងកូនផងណា។ មិនអីទេកូន ចាំ10ឆ្នាំក្រោយម៉ែមកលេងទៀតណា។ បាទម៉ែ កូននឹងចាំម៉ែជារៀងរហូត។ អញ្ចឹងម៉ែទៅសិនណាកូន ថែរក្សាសុខភាពផងណា ទៅរកអ៊ំកូនទៅ។ នឹកកូនដែរ តែមិនដឹងធ្វើម៉េចទេ។ យើនាង នាងឯងនៅអាឡោះអាឡៃតទេតធាត់ម៉ែនាងឯងដល់ណាទៀត? កុំចូលចក្រានបាយទៅ ចានឆ្នាំងនៅកោដូចភ្នំ កុំទៅលាងចានផងទៅ ចាំឆែកស្រាប់ស្រាប់មែនទៅ ស្រួល។ បាទម៉ាក់ កូនទៅឥឡូវហើយ។ ទៅស្រួលទៅ ខ្លួននាងឯងនោះបីជើងក៏មិនថត់ផង។ ស្អីហ្នឹងម៉ែ ក៏ឡូអាឡាពេកតែហ្នឹង ខ្ញុំរកដីពួនបាននេះ ស្អីឡូអាឡាស្អីហ្នឹង? មិញហ្នឹងអ្នកស៊ីមិញគេយកកូនផ្ញើនឹងម៉ែហ្នឹង ឥឡូវវាទៅលាងចានក្រោយបាត់ហើយនោះ។ មុខបិចម៉ែ ខ្ញុំចង់ឃើញមុខវាដល់ហើយនេះ។ នោះកូនឯងទៅមើលទៅ នោះនៅចក្រានបាយ ម៉ែប្រើវាលាងចានលាងឆ្នាំងនោះ ដឹងលាងកើតកើតទេ? ហើយអញឲ្យអញដឹងពលទុកឲ្យគុំពលទុកឲ្យនោះ អញយកមកប្រហែលជាតបើងទ្រូងហើយអញមកទៅ។ ធ្លាប់តែនៅមួយម៉ែសំណុក ដល់នៅមួយគេពិបាកមកឲ្យលាងចានដាំបាយអីហ្នឹង អាខ្ជិលលាងដេកលេងសិនមក។ មើលតែមើលមុខវាតិចមើល វាលាងចានមិនអីហ្នឹង ងាប់លាងចានចានអង្គម៉ែម៉ែអើយ ស្អីកពៅអើយ លឺតមាត់ហ្នឹង ម៉ែឲ្យវាមកលាងចាន ម៉ែមើលចានអង្គ ឥឡូវទៅរកវាមើល ម៉ែវានៅណា នៅនេះតាណែនាង ចុំស្អីហ្នឹង រកដីមិនបានមកវិញ។ ម៉ែឲ្យនាងឯងមកលាងចាន នាងឯងមកដេកសម្ដាលហ្នឹងឯង។ ហើយមីកៅខ្ជិលតែប៉ុណ្ណឹងឯង ម៉ែហ្នឹងម៉ែ ហ្នឹងឲ្យប្រើលាងចានលាងអសាទៀត កូនអញល្អថាលាងចានអសាត អឺអាណាស៊ីអានោះលៀងហើយ។ ម៉ែម៉ែមើលស្ដីវានិយាយ តែវាបីជើងទៅចាំការទៀត ថ្ងៃថ្ងៃទៅលៀងក្បាលណា តែទៅលេងចានជាមួយយាយលឿងពីកបុកពងកពើ អញតោបខោត្បង អ្នកទៅលេងចានមកនឹងឯងលឿងទៅ វារស៊ីអញលៀង បើ លាងចានហ្នឹងរាប់ម៉ោងត្មងណាលាងចានហ្នឹងមិនផឹងមិនហ្នឹងផឹងមួយថ្ងៃទល់ល្ងាចហ្នឹងមែនដល់ទៅមើលចក្រានបាយផងដល់គ្មានអស់មកតសៃទេប្រយ័ត្នថ្ងៃហ្នឹងអញគ្មានដាំបាយឲ្យជ្រះទេព្រោះអត់មានអស់នេះដល់ស្រួលទៅបើអញប្រើហើយនេះនៅហ្នឹងទៀតទៅលឿនទៅអូយតំណឲ្យថុយត្មងទៅណាហើយមកក៏ឲ្យដូច AI ហើយតំណឲ្យថុយប្រហែលជាកាត់ទៅសដានវាត្មងមកទៅហើយអញពិបាកចិត្តណាស់អញមួយនេះ កូនវាអត់ជួយធ្វើជួយអីទេគាត់ទៅរំ TikTok មួយម៉ែវាប្រើតែអញហ្មងវិញអាចទេ ឃើញមកវា AI ហ្នឹងដើរកាត់អស់អារម្មណ៍រាំហ្មងអាទៅហោះហឿមិនដឹងមួយសិនអើយសាក់ឆ្កែនេះណែមី AI ម៉ែថាចេះឲ្យនឹងឯងកាប់អស់ហើយទៅដួបាយយើងស៊ីផង អែចង់ដួសឲ្យនេះឯងមានដៃអត់ចេះដួសខ្លួនឯងទេ ហេវិញនឹងឯងនិយាយចឹងចាំមើលយើងទៅប្រាប់ម៉ែយើងឲ្យមកលះនឹងឯងម្ដងម៉ែម៉ែ ប្រាប់ទៅដឹងអាចទេរលាក់ពួនសិនណាតិចម៉ែវាវាយអញពូវាហើយអញមិនឃើញទេបាញ់លាក់ពួននេះ ម៉ែនោះមិនក្មេងទេម៉ែ អញណាវានៅណាអូអញកំពុងរកមុខវាផងមិនដឹងជើងល្អខ្លាំងណាអញកំពុងរកមុខវាផងមិនដឹងទៅដល់ណាទៅហ្នឹងហ៎ វាទៅណាបាត់ហើយ អាណាទៅដឹង វាទៅស្មុតឲ្យម៉ែ សវត្តអីគេហ្នឹងកពៅឲ្យយកអានមើលកូនសវត្តអីគេហ្នឹងឲ្យអានណា វានិយាយថាអញលាក់ពួនហើយ ហើយវាលៃណាមើលរកវាទៅវាគ្មានទៅណាឆ្កែផ្ទះហ្នឹងទេតែរកវាឃើញណាអើយក្មេង ម៉ែវានៅនេះម៉ែ មានលបកាច់អញលាក់ពួនហ្នឹងហើយនៅឃើញអញទៀត ឯពីហ្នឹងទុកដល់ណាទៀតក៏មិនអស់កវាចេញមកអស់ឲ្យខ្លាំងមកធាក់វាបីជើងអី ចេញមកមី AI អើយបាច់ទេយើងទេអញដាក់ខ្លួនឯងវិញ មានទំហែងងាប់អញលើទៅឆ្កែទៅ ហ្នឹងក៏យ៉ាងណាក៏វាមិនផុតដែរវាមិនត្រុតទេទៅ ខ្ញុំចង់ថាជាមួយយើងម៉ែពិតជាល្អខ្លាំងណាស់ អូយវាយប៉ុណ្ណឹងបានហើយប្រយ័ត្នតែវាស្លាប់ទៅមានអាណាដាំបាយយើងស៊ី អញមកតមមកផងវាយប៉ុណ្ណឹងចុះតម្រាំ10ឆ្នាំទៀតអញមិនទៅ ខ្ញុំមិនតាន់បាន1ម៉ោងផងប៉ុណ្ណឹងហើយចុះតម្រាំឯងទៅ10ឆ្នាំមិនទៅគិតហើយយកកូនមកវិញហើយនៅជាមួយមីកាហៃនេះអត់កើតទេមីនេះសាហាវណាស់ នឹកម៉ែលោកម៉ែលោកម៉ែ10ឆ្នាំមកម្ដងអាចទេ យើឯងជួយតែងអាណាងហ៎ តិចទៀតណាម៉ែណែផ្ញើលុយពួកយើងចាយហើយយើងនឹងសប្បាយចិត្តយកលុយទិញលេលេបហើយបាត់អត់ម៉ែ ចា ចូលទៅអាលុយភ្លើងហ្នឹងអាលុយក្តៅក្រហាយហ្នឹងម៉ាក់ស៊ីស៊ីក៏ផ្ញើលុយកូនចាអីកូនមកទៅម៉ងចង់ឈួតអីម៉ែដឹងម៉ែអាមេរិកដឹងសុកទុកណាទៅម៉ែ លុយម៉ែនឹងឯងហ្នឹងវាស៊ីឆ្ងាញ់អើយឆ្ងាញ់ឆ្ងាញ់ត្រូវអត់ម៉ែ ហើយមាត់ហ្នឹងមិនចម្ពោកតិចទៅកុំកែព្រុសពេចម្ពោកហ្នឹងប្រយ័ត្នខានបានស៊ីបាយទៅលឺនៅនាង មើលម៉ែខ្ញុំតាស់វាឯណានេះម្ដងមើលអ្នកណាគេហ្នឹង គឺយើង អាម៉ាក់ស៊ីស៊ី កូនតែម្ដាយងើមកកូនក ូនត្រូវឲ្យខ្លះកូនយើងនឹងប្តឹងពីអ្នកម៉ែកូននឹងឯងឲ្យមីខ្ចាន់ដឹង មែនហើយម៉ែខ្ញុំនៅកំបងចោលស្គួតខ្ញុំហើយ តាលុ អ